ជប៉ុនវិនិយោគកន្លែងកំសាន្តនិងអចលនទ្រព្យនៅខេត្តមណ្ឌលគិរីសម្រាប់ជនជាតិជប៉ុនពេលចូលនិវត្តន៍ក្រុមហ៊ុនជប៉ុនមួយមានឈ្មោះថា ECC Real Estate បានចុះកិច្ចព្រមព្រៀងវិនិយោគជាមួយនឹងក្រុមហ៊ុនរបស់ខ្មែរ Vichitra Enterprise ដើម្បីវិនិយោគនិងអភិវឌ្ឍលើវិស័យអចលនទ្រព្យសង់ផ្ទះស្នាក់នៅនិងកន្លែងកំសាន្តប្រណីតៗនៅខេត្តមណ្ឌលគិរីលោកអុកញ៉ាបណ្ឌិតភិរមវិចិត្រអគ្គនាយកក្រុមហ៊ុន Vichitra Enterprise បានឲ្យដឹងថាកិច្ចព្រមព្រៀងនេះធ្វើឡើងនៅរាជធានីភ្នំពេញក្នុងគោលបំណងចូលរួមចំណែកអភិវឌ្ឍលើវិស័យអចលនទ្រព្យនិងរួមចំណែកក្នុងការផ្ដល់ជូនដល់ប្រជាពលរដ្ឋដែលកំពុងជួបការខ្វះខាតលំនៅឋាននៅក្នុងខេត្តមណ្ឌលគិរីហើយក្រុមហ៊ុនជប៉ុននេះមានបំណងធំក្នុងការជួយដល់ប្រជាជនកម្ពុជាជាពិសេសផ្ដល់ជូនមន្ត្រីរាជការដែលចង់បានផ្ទះស្នាក់នៅនិងកន្លែងកំសាន្តផងដែរយោងតាមកិច្ចព្រមព្រៀងវិនិយោគដែលបានចុះកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2019ក្រុមហ៊ុនទាំងពីរខាងលើនឹងរៀបចំផែនការអភិវឌ្ឍជាកន្លែងកំសាន្តនៅខេត្តមណ្ឌលគិរីសម្រាប់ជនជាតិជប៉ុនពេលចូលនិវត្តន៍និងកន្លែងលំហែកាយនាពេលចាស់ជរាហើយការសម្រេចអភិវឌ្ឍនៅតំបន់នេះគឺដោយសារតែក្រុមហ៊ុនមើលឃើញថាខេត្តមណ្ឌលគិរីគឺជាខេត្តមួយដែលមានទេសភាពស្រស់ស្អាតនិងខ្យល់អាកាសល្អបរិសុទ្ធមានអុកស៊ីសែនល្អហើយនៅថ្ងៃខាងមុខនឹងមានក្រុមហ៊ុនអភិវឌ្ឍន៍ជាច្រើនមកវិនិយោគនៅតំបន់នេះ